22ខែមេសាឆ្នាំ2023
នៅក្នុងគណៈពេលនេះបងកំពុងតែធ្វើការផ្សាយផ្ទាល់តាមរយៈ Facebook Page ដើម្បីបំភ្លឺឡើងវិញនៅមេរៀនត្រាស់ដឹងដំណើរធម្មជាតិសារជាថ្មីឡើងវិញដោយព្រះពុទ្ធព្រះនាមសមណគោតមនាពកណ្ដាលកម្លាំងត្រាស់ដឹងរបស់ព្រះអង្គ2500ឆ្នាំបងប្អូនដែលមានបំណងតាមដានកម្មវិធីផ្សាយផ្ទាល់របស់យើងនៅក្នុងឱកាសវេលាទីត្រីនេះបងប្អូនអាចចូលទៅកាន់ Facebook Page របស់បងផ្ទាល់ដែលមានឈ្មោះថាកម្មវាសនាហើយនិង Page របស់គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យដតីទៀតដែលក្រុមការងាររបស់យើងកំពុងតែធ្វើការផ្សាយបន្តផ្ទាល់ទៅឃើញថាពាក្យ Live បងប្អូនចុចមើលទៅបងប្អូនអាចតាមដានកម្មវិធីផ្សាយផ្ទាល់របស់យើងនៅក្នុងថ្ងៃនេះបានខ្ញុំសូមបញ្ញាក់អារម្មណ៍បងប្អូនបន្តិចមុននឹងជូនកម្មវិធីនេះទៅបងដើម្បីឲ្យបងផ្ដើមពន្យល់នៅក្នុងកម្មវិធីផ្សាយផ្ទាល់នៅក្នុងថ្ងៃនេះគឺឲ្យបងប្អូនចាប់អារម្មណ៍នៅពាក្យថាបំភ្លឺឡើងវិញខ្ញុំនៅតែចង់និយាយតែពាក្យនឹងដដែលបំភ្លឺឡើងវិញមានន័យថាពន្យល់ឡើងវិញពន្យល់ដើម្បីឲ្យវិញ្ញាណដែលជាសត្វនោះបានយល់ឡើងវិញនៅដំណើរធម្មជាតិនៅដំណើរប្រព្រឹត្តទៅរបស់ធម្មជាតិដែលជាការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធឡើងវិញបងប្អូនចាប់អារម្មណ៍បើបងប្អូនមិនចាប់អារម្មណ៍ទេនោះបងប្អូនក៏មិនបានដឹងវិញ្ញាណរបស់បងប្អូនមិនបានដឹងនៅរឿងដែលបងប្អូនអាចដឹងបានបងប្អូនអាចដឹងបានពីព្រោះវិញ្ញាណគឺសម្រាប់ដឹងតែបើបងប្អូនមិនចាប់អារម្មណ៍ទេគឺបងប្អូនមិនអាចដឹងបានទេវិញ្ញាណដែលជាបងប្អូននឹងមិនអាចដឹងបានទេពីព្រោះវិញ្ញាណនោះកំពុងតែពុលកំពុងតែវែងវាន់រឿងស្អីផ្សេងបាត់ទៅហើយដូច្នេះវិញ្ញាណនោះក៏មិនបានយល់ដែរដែលខ្លួនឯងមានឈ្មោះថាជាអ្នកកាន់ពុទ្ធសាសនាទៅហើយក៏ប៉ុន្តែមិនព្រមយល់មិនព្រមចាប់អារម្មណ៍ដើម្បីយល់នៅអ្វីដែលខ្លួនដែលវិញ្ញាណគូរបស់ខ្លួននោះដែលវិញ្ញាណដែលជាខ្លួននោះគួរតែយល់បាននោះទេហើយបងប្អូនគិតមើលចុះគិតចាប់អារម្មណ៍ហើយគិតមើលព្រះធម៌មិនព្រះធម៌ថាព្រះធម៌ពាក្យពុទ្ធវចនៈរបស់ព្រះពុទ្ធគឺនៅទាំងអស់គឺនៅទាំងអស់ហើយក្នុងនោះក៏មានមនុស្សដែលយើងរាប់ថាដែលយើងហៅថាជាសាវកអជាសង្ឃក៏មានដែរចុះហេតុអីបានជាព្រះពុទ្ធលោកប្រាប់ថាពកកណ្ដាលកំឡាំងត្រាស់ដឹងរបស់ព្រះអង្គនឹងហេតុអីបងប្អូនទៅចាប់អារម្មណ៍ថាហេតុអីបានជាព្រះអង្គប្រាប់ថាពាក់កណ្ដាលកំឡុងត្រាស់ដឹងរបស់ព្រះអង្គហ្នឹងគេថាពាក់កណ្ដាលសាសនាហ្នឹងមានអ្នកមានបុណ្យមកបំភ្លឺមេរៀនត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធហ្នឹងឡើងវិញបងប្អូនត្រូវចាប់អារម្មណ៍អញ្ចឹងផងពេលឮហើយទោះបីជាបងប្អូនថាម៉េចនោះទោះបីជារឿងទាំងអស់នឹងវាហាក់ដូចជាជំនឿក៏ដោយក៏ប៉ុន្តែបងប្អូនត្រូវស្ដាប់ហើយយកទៅគិតមើលខែកក្រែងដូររឿងនឹងជារឿងប៉ិតហើយឥឡូវអ្នកដែលពន្យល់ប្រាប់បងប្អូននឹងគឺជាបងទៅទៀតអញ្ចឹងបងប្អូនសាកគិតមើលតើសាកចាប់អារម្មណ៍ហើយយកទៅគិតមើលទៅខែកក្រែងរឿងនឹងគឺជារឿងប៉ិតមែនហើយខែកក្រែងវាបានជាប្រយោជន៍ទៅដល់បងប្អូនមែនបងប្រយោជន៍ដល់វិញ្ញាណដែលជាបងប្អូននឹងមែនដំណើរធម្មជាតិគឺដំណើរប្រព្រឹត្តទៅរបស់កម្មដំណើរធម្មជាតិគឺដំណើរប្រព្រឹត្តទៅរបស់កម្មដំណើរប្រព្រឹត្តទៅរបស់កម្មគឺអត់មានតាក់ទងជាមួយនឹងបងប្អូនតាក់ទងទៅនឹងវិញ្ញាណដែលជាបងប្អូនតតទៅសោះមានន័យថាម៉េច
មានន័យថាដំណើរធម្មជាតិនឹងវាប្រព្រឹត្តទៅតាមដំណើររបស់វាតាមសភាពលក្ខណៈរបស់វាគឺកម្មគឺកម្មហ្នឹងឯងហើយបងប្អូនគិតមើលមើលថាតើអ្នកណាជាអ្នកនិយាយអំពីកម្មហ្នឹងកម្ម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 ខ្មែរយើងនិយាយរហូតអារឺកម្មហ្នឹងឥឡូវបងពន្យល់អំពីកម្មហ្នឹងឯងបងប្អូនគិតមើលទៅតើបងគឺជាអ្នកបំភ្លឺឬក៏អត់តើបងគឺជាអ្នកបំភ្លឺឬក៏អត់ហើយដើម្បីឲ្យដឹងរឿងហ្នឹងដាច់ខាតគឺបងប្អូនត្រូវតែស្ដាប់ដំណើរធម្មជាតិនឹងវាប្រព្រឹត្តទៅតាមសភាពលក្ខណៈរបស់កម្មអត់មានប្រព្រឹត្តទៅតាមសភាពលក្ខណៈរបស់មនុស្សទេអញ្ចឹងរឿងបញ្ហាគឺថាទោះបីជាវិញ្ញាណនឹងវិញ្ញាណដែលជាសត្វវិញ្ញាណដែលជាយើងនឹងដឹងអំពីដំណើរប្រព្រឹត្តទៅរបស់វាក៏ដោយមិនដឹងក៏ដោយគឺថាកម្មនឹងប្រព្រឹត្តទៅតាមដំណើររបស់វាកន្លែងនឹងគឺកនឹះគឺថាសត្វណាវិញ្ញាណណាដែលបានយល់អំពីដំណើរប្រព្រឹត្តទៅរបស់វានឹងគឺសត្វនោះអាចរស់នៅស្របរស់នៅត្រូវគន្លងរស់នៅស្របដែលបងនិយាយបញ្យល់គឺថារស់នៅតាមកម្មវិធីហ្គេមរបស់គេបានហើយគឺថាបើសត្វនឹងយល់គឺតែយល់ដំណើរប្រព្រឹត្តទៅរបស់កម្មហ្នឹងយល់អំពីកម្មវិធីហ្គេមហៅថាធូនហ្នឹងទៅអាចរស់នៅត្រូវគន្លងកម្មបានរស់នៅបានសុខវាមិនចាញ់អាហ្គេមនោះវាមិនទៅនៅរួមមិនទៅប្រែតមិនទៅអបាយភូមិនោះអញ្ចឹងបងប្អូនគិតមើលថាតានោះវាជាប្រយោជន៍របស់ពីណាវាជាប្រយោជន៍របស់ពីណាបងប្អូនគិតឲ្យស្មោះត្រង់ទៅឃើញណាបងប្អូនកើតពីអានោះអញ្ចឹងការដឹងអំពីអានោះថាវាជាប្រយោជន៍របស់ពីណាមិនបោះឲ្យវិញ្ញាណដែលជាបងប្អូននោះអញ្ចឹងរឿងត្រឹមត្រូវគឺថាបងប្អូនត្រូវតែដឹងព្រោះបងប្អូនកើតពីអានោះបើបងប្អូនកើតពីស្អីផ្សេងអានោះបងប្អូនមិនបាច់ដឹងទេប៉ុន្តែបងប្អូនកើតពីអានោះអញ្ចឹងបងប្អូនត្រូវយល់ពីនឹងដើម្បីរស់នៅឲ្យត្រូវមិនចឹងរស់នៅត្រូវនឹងហើយបើបងប្អូនមិនយល់ទេបងប្អូនរស់មិនត្រូវទៅហើយតែរស់នៅមិនត្រូវវាខុសតែខុសវាឲ្យស្អីវាឲ្យជាតូបវាចាញ់ហ្គេមនោះណាវារងទុកនោះណារឿងគឺវានៅត្រង់នឹងហើយបងមកបំភ្លឺមេរៀននឹងឡើងវិញឲ្យបងប្អូនបានយល់អញ្ចឹងណាវាគឺជាឱកាសរបស់បងប្អូនហើយរបស់សត្វរបស់វិញ្ញាណដែលជាបងប្អូននឹងហើយកុំឲ្យឱកាសនឹងកន្លងទៅហើយវេលាសល់មិនច្រើនទៀតទេអញ្ចឹងជិះកិច្ចបន្តនេះខ្ញុំសូមជូននីតិនេះទៅបងដើម្បីបងចាប់អារម្មណ៍ផ្ដើមពន្យល់ក្នុងកម្មវិធីផ្សាយផ្ទាល់នៅក្នុងថ្ងៃនេះខ្ញុំធ្លាប់បានសួរអ្នករៀនអភិធម្មខ្ញុំថាទៅរៀននឹងទៅរៀនពីស្អីគេថាទៅរៀនពីចិត្តខ្ញុំសួរគេថាចិត្តនឹងធ្វើពីអីគេថាចិត្តធ្វើពីអីមកចិត្តនឹងសម្រាប់ដឹងខ្ញុំថាវាសម្រាប់ដឹងហើយប៉ុន្តែធ្វើពីអីធ្វើពីដីខ្សាច់ធ្វើពីដីឥដ្ឋធ្វើពីស្អីវាថាអីចិត្តនឹងគឺសម្រាប់ដឹងខ្ញុំនឹកឃើញថាអូសត្វតុកតេភពគឺថាវាអត់ដឹងស្អីជាស្អីវាទៅរៀនតែហ្មងវាទៅរៀននឹងគិតតែម៉េចក្នុងចិត្តនឹងគិតតែម៉េចខ្ញុំសួរតើគិតតែម៉េចតើរៀននឹងគិតតែម៉េចគិតថារៀនចេះទៅអត់ត្រាក់នរុអីគិតតែម៉េចហីតើរៀនយើងរៀនឲ្យចេះហើយចេះធ្វើអីហេបងឯងសួរអញ្ចឹងសួរអញ្ចឹងមិនសួររកការយល់ការដឹងចិត្តនឹងធ្វើពីស្អីហើយឲ្យទៅរៀនធ្វើអីឲ្យច្បាស់មករៀនអញ្ចឹងទៅអត់ត្រាក់នរុឲ្យច្បាស់មកអញពយល់វាមិនត្រាក់នរួងវាយ៉ាងម៉េចបានរៀននឹងហើយមិនត្រាក់នរួងយល់ហ៎អត់ដឹងអត់យល់
អត់ដឹងចិត្តនឹងធ្វើពីអីទៅរៀនដែរអត់ដឹងថារៀនពីចិត្តនឹងផលប្រយោជន៍អីបើយើងវិញខ្ញុំថាកូនសិស្សខ្ញុំវិញដឹងទាំងអស់គ្នាកូនសិស្សខ្ញុំនេះនេះទាំងអស់នេះកូនសិស្សខ្ញុំនេះកូនខ្ញុំនេះដឹងទាំងអស់គ្នាថារៀនពីចិត្តនឹងធ្វើពីស្អីដឹងរៀនដើម្បីអីដឹងក្នុងចិត្តក្នុងការយល់នឹងដឹងថាចិត្តនឹងធ្វើពីស្អីហើយដឹងថារៀនពីចិត្តនឹងដើម្បីអីឃើញគ្រប់ទឹកហ៎ឃើញគ្រប់ទឹកហ៎សត្វតុកតែភពអត់ដឹងអីទាំងអស់ហើយសួរអាគ្រូវានឹងអាគ្រូវានឹងអត់ដឹងអីដែរអត់ដឹងថាចិត្តនឹងធ្វើពីអីអូយឲ្យរៀនបែកប្រពោះមាត់គិតទៅណាមនុស្សភ្នែកច្លេវណាមើលទៅមុខមនុស្សភ្នែកច្លេវដូចគ្នាណាមើលទៅត្រង់ភ្លឹងអាល្ងងនឹងទៅរៀនពីគ្រូល្ងងមកថាគ្រូនឹងចេះណាវាអញ្ចឹងឯងមើលទៅឃើញគ្រូវាច្លេវលើគោកគ្រូវាលប់លើគោកដល់ពេលវាថាគ្រូវាចេះណាអូសត្វតុកតែភូមិអត់ទ្វាមនុស្សអត់ទ្វាមនោនឹងចង់និយាយថាម៉េចតាំងចង់និយាយថាខួរក្បាលវានឹងអត់ចេះគិតហេតុផលខួរដូចខួរឆ្កែអញ្ចឹងវាមានខួរដែរប៉ិនខួរវាអត់ចេះគិតហេតុផលទេវាគិតថាធ្វើម៉េចឲ្យបានស៊ីដល់វាកើតជាមនុស្សធ្វើម៉េចឲ្យបានស៊ីធ្វើម៉េចឲ្យបានសំណឹករឿងហេតុផលអត់ចេះគិតទេគឺគិតអារម្មណ៍អត្តារបស់វាយល់ទេយើងថាវាអត់ចេះគិតហេតុផលទេមកខឹងយើងទៀតអត់ចេះគិតហេតុផលម៉េចអញចូលគណៈបកនេះព្រោះគណៈបកនេះឲ្យអីអញទៅចូលគណៈបកនោះគណៈបកនោះវាអត់ឲ្យអីអញហើយគណៈបកគេផ្សេងនោះគឺខឹងទៀតមិនហោចអញនឹងហេតុផលប៉ិនហេតុផលអត្តាទេឃើញទេហេតុផលអត្តាទេពាក្យដែលខ្ញុំនិយាយទៅកាន់វាខ្ញុំដឹងថាវាមិនយល់ថាខ្ញុំនិយាយអីទេខ្ញុំនិយាយថាក្រន់តាហែងនិយាយមកអញធំអញណាអាហ្នឹងពាក្យខ្ញុំនិយាយទៅកាន់វាខ្ញុំដឹងថាវាមិនយល់អីទេវាសោចខ្ញុំថាអញគ្រាន់តាហែងនិយាយមកអញធំអត្តាធំហ៎វាសោចទៀតខ្ញុំនឹកក្នុងចិត្តណាដល់វាងាកទៅផុតណាខ្ញុំខ្សឹបខ្ញុំថាគ្រាន់តាលឺនិយាយមកធំភ្លឺហ្មងអូបើវាលឺខឹងណាស់បើធំភ្លឺដឹងពួកវិញ្ញាណដល់ពេលឥឡូវវិញ្ញាណនឹងវិញហើយជាអត្តាមិនភ្លឺដល់ពេលយើងត្រឹមនិយាយថាអញធំក្លិនអញណាវាអត់ដឹងទេធំក្លិនអត្តាណាវាអត់ដឹងទេប៉ិនបើនិយាយឲ្យចំថាធំក្លិនភ្លឺណាវិញ្ញាណនេះភ្លឺហ្មងចេញមកអត្តាហ្មងចេញមកអត្តានឹងខ្ញុំចង់និយាយថាម៉េចចេញមកនឹងស្អីគេចេញមកនឹងថាចេញដេប៉ាហើយស្គាល់ដេប៉ាចេញដំណើរមក1 2 3បាញ់កាគេបាញ់កាភ្លើងឡើងលើពុំចេញរត់ពឹបប្រយគេរត់ទៅគិតអង្គួរអីអីអីគាត់ធ្វើចង្វាក់ហ្គេមវារត់ពឹបអត្តាមកលប់ប្រទេសឡង់នឹងសោយសុខទេនីទុកវេទនាលប់មកអាយរត់ប្រយទៅមុខវារត់ត្រង់ផ្លឹងងាកមកមើលវាវិលដូចកតេះឡងគេផ្ងាពោះអញ្ចឹងមួយថ្ងៃមួយវាវិលតែហ្នឹង
វាអត់តាហើយចាញ់ហ្គេមហ្គេមលុកកៃហ្នឹងគឺវិញ្ញាណប្រើទ្វារខួរដើម្បីគិតឲ្យដឹងខុសឲ្យដឹងត្រូវហៅថាសមាដឹងឬសមាទិដ្ឋិសួរវាគឺអត់អីទាំងអស់អត់ដឹងអីទាំងអស់ចិត្តហ្នឹងធ្វើពីស្អីគឺអត់ដឹងខ្ញុំចង់និយាយប្រាប់បងប្អូនបន្តិចឧទាហរណ៍ឲ្យបងប្អូនចាប់អារម្មណ៍ថាចិត្តហ្នឹងវាធ្វើពីអីដោយបងប្អូនជិះកប៉ាល់ហោះកប៉ាល់ហោះធំណាបងប្អូនជិះតើបងប្អូនដឹងថាកប៉ាល់ហោះហោះទៅមុខនោះវាកម្លាំងខ្លាំងយ៉ាងណាទេបងប្អូនអត់ដឹងថាបងប្អូនហោះលឿនណាល្បឿនវាលឿនណាបងប្អូនមិនដឹងបងប្អូនកប៉ាល់ហោះហោះលឿនប៉ិនបងប្អូនលឹកនៅលើកប៉ាល់ហោះមិនដឹងលឿនទេដឹងលឿនមិនលឿនហ្នឹងណាតើដឹងតាមទ្វារអីអាហ្នឹងដឹងតាមទ្វារកាយយល់ទេដឹងតាមទ្វារកាយខ្យល់ប៉ះមកវូអាហ្នឹងទ្វារកាយដល់ពេលឃើញឃើញកបោះហោះចេះទៅវីវទៅអាហ្នឹងឃើញតាមទ្វារភ្នែកដឹងតាមទ្វារភ្នែកបើយើងនៅក្នុងកប៉ាល់ហោះដឹងតាមទ្វារភ្នែកមិនចិត្តឈឹងវាមានតែដឹងតាមទ្វារកាយយល់អត់ដល់ពេលអត់ដឹងទ្វារកាយហ្នឹងវាអត់ដឹងយើងថាចិត្តហែងធ្វើពីល្បឿនហ្នឹងធ្វើពីកម្លាំងហ្នឹងស្អីគេបើឈឹងអញ្ចឹងអត់ដឹងដល់ថ្ងៃមួយយើងបើកទ្វារកប៉ាល់ហោះបើកអួចណាខ្ញុំឧទាហរណ៍ទេហើយរុញក្បាលវាទៅចុញហូយអូយខ្លាំងណាស់នោះណោះវាដឹងតាមទ្វារកាយហើយបានយើងប្រាប់ថាចិត្តណាកើតពីកម្លាំងហ្នឹងយល់អត់នេះវិញ្ញាណយើងនេះវិញ្ញាណដែលកើតជាចិត្តទេវិញ្ញាណដែលដឹងព័ត៌មាននៅ4ខណ្ឌហើយខ្លាចជាចិត្តវិញ្ញាណនឹងខ្លាចជាចិត្តចិត្តគឺវិញ្ញាណគឺវិញ្ញាណកើតពីកម្លាំងហើយកម្លាំងនឹងប្រពុតប្រាប់ថាវាគ្មានកម្លាំងឯណាវល់ខ្លាំងជាងកលបៈនឹងទេជាងកម្មនឹងទេខ្លាំងណាស់បើខ្លាំងអញមិនដឹងហើយដឹងតាមទ្វារអីហើយបងដឹងតាមទ្វារកាយប្រពុតថាទ្វារកាយទ្វារទាំង5មិនដឹងទេមួយជីវិតហ្នឹងជិះលើកប៉ាល់ហោះហ្នឹងគឺហ្នឹងមិនដឹងថាកប៉ាល់ហោះទៅមុខទេគឺហ្នឹងមួយជីវិតហ្នឹងគិតអត់ដឹងព្រោះវាដឹងចាំដឹងតាមទ្វារកាយផែនដីវិលក៏មិនដឹងផែនដីអត់ទំនន់ក៏វាមិនដឹងយល់ទេព្រោះវាលើកទៅធ្ងន់អត់ទេខ្ញុំថាអត់ទំនន់ទេមិនភ្លឺទេខ្ញុំមានលុយប៉ុណ្ណឹងហើយខ្ញុំរៀនបកាយប៉ុណ្ណឹងហើយហើយខ្ញុំនិយាយច្បាស់តាំងពីក្របពាក្យមិនច្បាស់ទាំងអត្តន័យមកឃ្លាមកឃ្លាធំធំទេច្បាស់តាំងពីក្របពាក្យខ្ញុំដាក់ទៅមួយខ្ញុំចង់ប្រាប់រឿងអីគឺថាច្បាស់អាហ្នឹងហើយសម្មាវិចារនោះគឺជាពាក្យនៃអារម្មណ៍យល់ព្រោះថាវិញ្ញាណគឺថាវិញ្ញាណដឹងគឺវិញ្ញាណប្រែទៅជាអារម្មណ៍ហើយដឹងអញ្ចឹងសូមបីតយល់ក៏វិញ្ញាណប្រែទៅជាអារម្មណ៍ហើយយល់ហើយបើខ្ញុំថាយើងជិះកប៉ាល់ហោះនឹងលឿនណាស់
បងប្អូនគិតថាតើចេញអារម្មណ៍តើតើចេញជាអារម្មណ៍យល់ព្រោះដឹងតាមទ្វារកាយគឺវាមិនដឹងទេដឹងតាមទ្វារភ្នែកគឺវាមិនដឹងទេបើយើងនៅក្រៅកបាល់ហោះយើងមើលទៅឃើញកបាល់ហោះអានោះឃើញតាមទ្វារភ្នែកដល់ពេលយើងអើតយើងនៅលើកបាល់ហោះយើងអើតទៅក្រៅអើតតាមបង្អួចវាបើកអានោះគេហៅដឹងតាមទ្វារកាយអានោះដឹងតាមកម្លាំងតែយើងនៅក្នុងកបាល់ហោះឈឹងដល់ពេលយើងកាត់កូនក៏បានយើងស្ទុំស្រូវក៏បានយើងដាំអីស៊ីក៏បានយើងជីកឡានក៏បាននៅលើកបាល់ហោះហ្នឹងមានដឹងកបាល់ហោះហ្នឹងហោះលឿនឯណាអត់ដឹងបើគេប្រាប់ថាកបាល់ហោះហោះលឿននឹកថាកបាល់ហោះហោះលឿនគាត់នឹងដឹងថាកបាល់ហោះហោះលឿនវាមិនដឹងជាអារម្មណ៍យល់ទេស្ងាត់ឆឹងវាអត់ដឹងជាអារម្មណ៍យល់អត់ដែលហៅថាដឹងគឺវិញ្ញាណដឹងជាអារម្មណ៍អញ្ចឹងមិនខ្ញុំថាតឡាការវាដឹងថាស៊ីលុយគេខោហើយស៊ីយល់ហើយងាប់ទៅយកទៅមិនបានទេប៉ណ្ណប្រឹងរើហើយដឹងថាអាចដែរដឹងហើយមិនស៊ីអាចងាប់ទៅយកទៅមិនបានហើយមិនបានប្រឹងរើអាហ្នឹងឯងមោហៈយល់អត់ធរនាំទៅរកអបាយភូមិយ៉ាងទៀងទាត់គឺថាម្ចាស់ខ្លួនវាគឺម្ចាស់វិញ្ញាណនោះវាអត់ដឹងថាវាអត់ដឹងផងត្រង់នោះហើយដែលខ្ញុំនិយាយថាការដឹងខ្លួនថាខ្លួនខុសនោះថាខ្លួនអត់ចេះនោះគឺជាការដឹងធំណាស់គឺជាការចេះធំណាស់ភ្ញាក់ដឹងហ្មងយីចិត្តធ្វើពីកម្លាំងអញដឹងសិនណាអូកម្លាំងអញ្ចឹងគិតទៅឃើញអារម្មណ៍ដឹងអានោះបានដឹងអាត្រង់នឹងហើយដែលគេនិយាយថាគេអ្នកក្រគេដឹងសុខទុក្ខអ្នកក្រខ្លាំងណាស់កុំបោះឆ្នោតឲ្យអាបាក់ផ្សេងនោះដូចជាបាក់ខំព្រះដូចជាបាក់សំរងស៊ីអីហ្នឹងអាមេបាក់ហ្នឹងវាមិនដែរក្រទេមានតែយើងទេជាកម្មកររោងចក្រដូច្នេះយើងដឹងសុខទុក្ខកម្មកររោងចក្រខ្លាំងណាស់មានតែយើងទេអ្នកក្រដូចគ្នាយើងដឹងសុខទុក្ខអ្នកក្រដូចគ្នាបងប្អូនឮគេនិយាយចឹងនឹកឃើញថាគេដឹងហ่ะបើវាដឹងណាវាមិនមែនទិញឡានបានថ្មីជិះយកទៅប្រអួតស្រីស្រីហងចាក់ដូចគ្នាទេវាអត់ដឹងទេដែលហៅថាដឹងគឺវិញ្ញាណប្រែទៅជាអារម្មណ៍ឲ្យដឹងគិតទៅចេញជាអារម្មណ៍យល់ទេអានោះមិនដឹងដឹងសុខទុក្ខនោះគឺវាឈឺចាប់វាដឹងតែគេនិយាយថាមានតែយើងកម្មកររោងចក្រទេដែលដឹងសុខទុក្ខកម្មកររោងចក្រដូចគ្នាច្រឡំធម្មាពពុទ្ធនៅលើប្រាសាទទៅថ្មនៅលើប្រាសាទមាសប្រាសាទពេជ្រមើលពីចងាយមកនោះគិតដឹងសុខទុក្ខកម្មកររោងចក្រដឹងពពុទ្ធគិតពីរឿងមនុស្សស្រីដឹងកលុកកលៀតចិត្តនៅស្រីហ្នឹងពពុទ្ធសំដែងពីរឿងមយាស្រីមយាអីហ្នឹងមកពីអីគិតទៅដឹងយល់ទេដែលហៅថាវិញ្ញាណដឹងគឺវិញ្ញាណគិតទៅហើយចេញជាអារម្មណ៍ដឹងអារម្មណ៍ដឹងគឺអារម្មណ៍យល់អត់មនុស្សនៅក្រៅចិត្តគ្នាទេយល់អត់
ហើយនិយាយស្ទង់យេហើយបើមិនដឹងអំពីចិត្តគ្នាជាអារម្មណ៍ផងមិនដឹងចិត្តគ្នាយល់ហើយដែលហៅថាដឹងគឺវិញ្ញាណសម្បយុទ្ធគិតនឹងទ្វាខួរហើយដឹងយល់ហើយហើយចុះបើវាវិបយុទ្ធគាត់តែឃើញប្តីនឹងប្រពន្ធនឹងអាមនុស្សអាត្មានិយមអីអាត្មានិយមអញមានអញមានអញវិបយុទ្ធអូចុះវាគិតឲ្យដឹងចិត្តអញទេអោបគ្នារាល់ថ្ងៃដឹងទេដឹងជាសញ្ញាទេមិនដឹងសញ្ញានោះជាអារម្មណ៍ទេយល់អត់សូមបីតែខ្លួនវាវាមិនដឹងថាខ្លួនវាដឹងឬមិនដឹងផងអញ្ចឹងហើយបានធ្លាក់នរោនោះបានទៅនរោនោះវាចាញ់ហ្គេមវាចាញ់ប្រឆោតហ្គេមហ្គេមវាប្រឆោតចុងថាដែលហៅថាវិញ្ញាណដឹងគឺវិញ្ញាណប្រែជាអារម្មណ៍ហើយដឹងដល់ពេលវិញ្ញាណណាមិនខ្លាយជាអារម្មណ៍ហើយហើយវាថាវាដឹងហើយនរោចាញ់ហ្គេមយល់ទេថៃបានត្រូវដឹងអំពីវិញ្ញាណនឹងខ្លាំងណាស់ព្រោះវិញ្ញាណនឹងជាយើងហើយពេលទឹកលិចលោកនឹងគេថាទឹកលិចលោកហើយចុះមិនក៏មិនរោទុហូរកន្លែងខ្ពស់ជ្រោកទៅស្ដាប់ធម៌ដើម្បីដោះស្រាយរឿងទឹកលិចលោកឃើញវាឡប់ហ្នឹងឃើញវាអត់បើវាឆ្ងល់បើវាចេះឆ្ងល់ថាមិនបាច់ចេះអីទេថាចេះតែឆ្ងល់មួយនោះក៏បានដែរបើហៅចេះឆ្ងល់គឺមានន័យថាអារម្មណ៍ចង់ដឹងបើអារម្មណ៍ចង់ដឹងគឺមានន័យថាខ្សែវិញ្ញាណសម្បយុទ្ធដែរអញ្ចឹងរឿងអីទាំងអស់ក៏វាត្រឹមត្រូវដែរវាអត់មែនមកចង់ដឹងហ្នឹងគឺអារម្មណ៍ត្រូវគឺវិញ្ញាណសម្បយុទ្ធហើយគិតហើយដល់ពេលអារឿងផ្សេងផ្សេងទៀតវាអត់ត្រូវឯងវាអត់ទេបងប្អូនណាទៅបំពេញតាមផ្លូវទៅបំពេញហ្នឹងបើថាវាត្រូវគឺវាត្រូវទាំងអស់យល់ទេផ្លូវទៅបំពេញវាត្រូវទាំងអស់ហើយបើវាទៅនោះទីមានចៃណាហើយវាថាខ្ញុំមានមួយចំណុចនោះដល់ស្គន់អត់មានទេមានមួយចំណុចនោះចេះឆ្ងល់អត់ទេបើវាបច្ចៈហើយទាំងអស់បើវាចេះតែមួយនោះក៏បានដែរមានន័យថាវិញ្ញាណវាសម្បយុទ្ធហើយយល់ទេតែសម្បយុទ្ធហើយបែរទៅពេញរហូតអញ្ចឹងស្គន់ក៏វាដឹងស្ទូងក៏វាដឹងកំពង់ធំក៏វាដឹងគឺវាដឹងតាមផ្លូវទៅរហូតពួកវិញ្ញាណវាសម្បយុទ្ធហើយបានវាដឹងបានវាដឹងដឹងថាចេះឆ្ងល់នោះវាបើវាចេះឆ្ងល់តែបន្តិចនោះបានហើយវិញ្ញាណវាវិលសម្បយុទ្ធវិញដែលហៅថាវិញ្ញាណដឹងគឺវិញ្ញាណប្រែទៅជាអារម្មណ៍ហើយដឹងអាត្រង់នោះដែលខ្ញុំចេះតែឆ្កឹះបងប្អូនណាឆ្កឹះទៀតឆ្កឹះបងប្អូនណាឆ្កឹះទៀតដើម្បីឲ្យបងប្អូនស្ទាបស្ទាបរកអារម្មណ៍យល់នោះគឺថាបើវិញ្ញាណដឹងតាមទ្វាកាយនោះស្រួលទេកំឡុងបើដឹងតាមទ្វាកាយបាននោះស្រួលទេដូចថាបងប្អូនជីកក្បាលហោះអញ្ចឹងពុះក្បាលហោះបន្តិចទៅញាត់ក្បាលបងប្អូនចេញពីក្បាលហោះទៅអូយឡើងចុកដាក់កអញាអូយធំហ៎អានឹងកំឡាំងធំហ៎ដឹងកំឡាំងទៅមុខអញ្ចឹងអានឹងប៉ុន្តែអានោះអត់ដឹងតាមទ្វាកាយទេយល់ទេគឺថាកំឡាំងវិលនឹងអត់ដឹងតាមទ្វាកាយទេសង្ហើយនឹងវិលខ្លាំងណាស់
ប៉ុន្តែអានេះកើតពីកម្លាំងដែរកម្លាំងធាតដែរអានេះមិនមែនធាតទេកម្លាំងធាតដែរដល់ពេលកម្លាំងធាតទោះបីធាតក៏ដោយវាកម្លាំងដែរវាវិលដែរដល់ពេលអញ្ចឹងអាកម្លាំងវល់ខ្លាំងវាអត់ដឹងយល់ទេដល់ពេលអត់ដឹងត្រូវគិតទៅហ្នឹងត្រូវគិតឲ្យចេញជាអារម្មណ៍យល់បាត់ដឹងយល់ទេអាត្រង់ហ្នឹងបានបានសំខាន់ណាការគិតឲ្យចេញជាអារម្មណ៍យល់ហ្នឹងព្រោះហ្គេមហ្នឹងវាត្រូវលេងលេងតាមក្បួនហ្នឹងគឺឲ្យតែមានភាសាភាសាឲ្យតែឯងវេទនាវេទនាឲ្យតណ្ហាហើយថាតណ្ហាគឺឯងមិនអញថាតណ្ហាគឺឯងមិនចាប់អារម្មណ៍ទេប៉ិនបើអញនិយាយថាភាសាឲ្យវេទនាភ្លើងអានោះចាប់អារម្មណ៍តណ្ហាសំធៀបភ្លើងទៅអីទៅសោយនោះនៅក្នុងដែនកម្លាំងធៀបភ្លើងវិញ្ញាណនឹងត្រូវចាញ់ហ្គេមព្រោះវាតណ្ហាវាចាញ់បោកហ្គេមវាប្រើទ្វារទាំង5ដើម្បីដឹងពិភពលោកគឺថាលឺតគេជេរគឺថាខឹងហ្មងវេទនាហ្មងការទុំមនុស្សក៏វេទនាការតណ្ហាហ្មងរុញចេញហ្មងយល់ទេកម្លាំងធាតុភ្លើងកម្លាំងធាតុដែលមកពីកលាបវិលមានតែ4ទេកម្លាំងធាតុភ្លើងវាស្រេចថាអញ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 រាប់រងធ្វើអានោះអានោះអានោះថាតែអីចាក់សាំងម៉ូតូអញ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 អូចាក់សាំងបោះអញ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 អានោះតណ្ហាអញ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 ចឹងហ៎ឲ្យសន្សំកម្លាំងធាតុភ្លើងគឺថាអាទៅមុខឲ្យតែទៅមុខអានឹងភ្លើងហើយបងប្អូនមើលអត្តនាទៅមុខភ្លើងយល់ទេហ្គេមនឹងវាលេងអញ្ចឹងកាលណាហែកតណ្ហាគឺភ្លើងហើយមើលអត្តនហាអត្តនហាភាសាភ្លឹបនាំយកភាសានឹងទៅទ្វាគូណាភាសាបច្ចយាជាហេតុនាំឲ្យកើតវេទនាវេទនាជាហេតុនាំឲ្យកើតតណ្ហាយល់ទេដល់ពេលយើងភាសាបភ្លឹបតាមទ្វាខ្ញុំធ្វើជាកោងទៅក្បាលកោងទៅតាមនោះក្បាលគិតហេតុផលទៅគិតទៅបានវិញ្ញាណដឹងសញ្ញាមុនបងវិញ្ញាណខណ្ឌឡើងទៅធ្វើការនឹងទ្វាគោះគិតបានសញ្ញាយល់ទេនេះភញឬភញទៅនឹងភញទៅនឹងគឺថាមកឋាននៅមនុស្សលោកហ្នឹងគឺភញភញទៅនឹងភញនៅអវេទនាខអវិញ្ញាណខណ្ឌហ្នឹងបើតាមវាមិនភញទេមានអ្នកបំភ្លឺធម៌ហើយវាគិតថាសុបាយវាអត់ភញទេនៅថាបើអត់ពពុតឬអ្នកមកបំភ្លឺធម៌ហ្នឹងមកបំភ្លឺទៅវាអត់ភញតែវាមានឱកាសភញហើយវាអត់ស្រាប់យល់វាអត់ភញវាជឿខ្ញុំរងថ្ងៃជឿជឿថ្ងៃណាទឹកលិចលោកថ្ងៃណាទឹកលិចលោកវាគិតតែអញ្ចឹងឌឺខ្ញុំដល់ឃើញវាចង់គិតតែវាសោចហេតុតែបានសោចវាឆ្ងល់ហេតុតែបានសោចព្រោះគិតតែវាត្រូវតែអញ្ចឹងហែងជេរអញចង់បានត្រូវតែអញ្ចឹងបើហែងអត់ជេរអញវាខុសហេតុផលយល់ទេ
ហើយជេរចុងមិនត្រូវហើយអត់គ្រប់ត្រូលអញចុងមិនត្រូវហើយទៅគ្រប់ត្រូលនុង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 បាត់ត្រូវយល់អត់បាទហើយគ្រប់ត្រូលអញចម្លែកចាមនុស្សដូចហ្នឹងអញ្ចឹងមិនមកគ្រប់ត្រូលអញយល់ទេដល់ពេលអញគិតថាហេតុផលអញ្ចឹងទៅវិញ្ញាណអញវិញ្ញាណដែលជាអញនោះវាដឹងហេតុផលនោះដល់ដឹងហេតុផលស្ងប់អារម្មណ៍ខន្តីយល់ហើយគិតឃើញអញ្ចឹងសោចវាថាអចុយវាយអញថាវាឈឺវាមិនឈឺវាមិនមែនឈឺហើយប្រឹងធ្វើមិនឈឺទេតែគិតទៅយល់ហេតុផលយល់ហើយយល់ថាវាល្ងើអញ្ចឹងវាត្រូវតែជេរយំមិនត្រូវយល់ទេត្រូវតែជេរអញ្ចឹងមិនត្រូវបងប្អូនណាលោតឲ្យទៅចង្វាក់ហ្គេមហ្គេមនឹងជាហ្គេមសមាដឹងគឺហ្គេមដឹងត្រឹមត្រូវប៉ិនដំបងដៃទាល់តែបងប្អូនឆ្លិចឲ្យចេញជាអារម្មណ៍យល់ថាវិញ្ញាណនោះកើតពីស្អីយល់ទេវិញ្ញាណនោះកើតពីកម្លាំងកម្លាំងមានណាបងប្អូនស្គាល់មានណាមានហ្នឹងគឺមានអតិភិបរបស់វាគឺវាមានរបស់វាណាហើយទៅរៀនពីចិត្តឲ្យម៉េចអត់ដឹងចិត្តស្អីផងតែទេស្អីដឹងស្អីផងវិញ្ញាណហ្នឹងគាត់ថាយើងស្ទាបមិនបានអញ្ចឹងមែនប៉ុន្តែយើងគិតទៅយើងដឹងថាហ្នឹងកម្លាំងវិលយល់ទេវាមានហ្នឹងគឺមានអតិភិបនេះអតិភិបហ្នឹងនេះអតិភិបជារូបអានោះក៏វាមានដែរវាមានអតិភិបរបស់វាមិនថាវាអត់ចឹងយល់ធំហ៎កលាបវិលចេញមកចេញតែកម្លាំងពីរកម្លាំងធាតុមួយកម្លាំងសុទ្ធមួយយល់ទេធំហ៎មានតែពីរក្នុងក្នុងលោកមានតែកម្លាំងធាតុនិងកម្លាំងសុទ្ធនោះវិញ្ញាណធ្វើពីកម្លាំងធាតុឬកម្លាំងសុទ្ធនោះយល់ទេបើវិញ្ញាណធ្វើពីកម្លាំងសុទ្ធនោះបងប្អូនត្រូវប្រយ័ត្នវាប្រយ័ត្នវាវិលប្រជាយល់ទេតែមានអញវិលប្រជាវិលប្រជាស្លែវអារម្មណ៍យល់ទេស្លែវអារម្មណ៍មើលឃើញគេដែលត្រូវគឺថាគេខុសអើបើមិនខុសមកបងប្អូនគិតមើលតាយើងយល់ថាទៅពេញទៅណោះហើយឃើញគេទៅមិនថាគេខុសយល់ទេអារម្មណ៍យើងខុសឃើញមកគេត្រូវសោះដល់ពេលយើងទៅឯនោះទៅពេញអារម្មណ៍យើងខុសដឹងខុសត្រូវដឹងត្រូវខ្លួនឯងត្រូវដឹងត្រូវយល់ហើយខោដឹងថាអូអានោះខំហើយវានោះខ្លួនវាខោក៏មិនដឹងខោអាគេត្រូវក៏មិនដឹងត្រូវយល់ហើយបងប្អូនមើលខាត់ណាចាញ់ហ្គេមទេរួចទេអញ្ចឹងມັນប្រពុតថាចាញ់ច្រើនណាស់សัตว์ទៅនរោដោយរោមគោហើយសัตว์ដែលគេចផុតនោះឈ្នះហ្គេមស្ដាប់យល់មួយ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 ត្រូវហេបងប្អូនមើលត្រូវហេស្ដាប់យល់ហ្នឹងគឺថា LP ហ្នឹងមានប៉ុណ្ណឹងអ្នកយល់ហើយហើយមកប្រទេសខ្មែរហើយហ្នឹងប្រទេសខ្មែរផងនៅអឺរ៉ុបទៀត8000លានអ្នកបងប្អូនមកច្រើនណាស់ហើយអ្នកវិទ្យាសាស្ត្រថាលើនេះវាថាក្នុងការធ្វើឲ្យទឹកហ្នឹងឡើងពេញពិភពលោកអស់ខ្ទេចខ្ទីអស់ហ្នឹងគឺថាផ្ទះថ្មផ្ទះអីអស់ហលីងហ្នឹងឃើញតែទឹកហ្នឹងរយៈពេលយូរណាស់ប្រហែលជា2 3នាទីយល់ទេ2 3នាទីទេព្រោះវាកំឡុងទេវានឹកឃើញជាប់ពវៈតណ្ហានោះវានឹកឃើញស្មាតទឹកខោមក
ទឹកផុសហ្នឹងមកពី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 ពាក់អស់រីងលេងពេញពិភពលោកអ្នកបទជាសាសថាកំឡាំងម៉ាញេទិកត្រូវត្រង់ផែនដីអស់ហើយហើយដើម្បីធ្វើឲ្យទឹកហ្នឹងឡើងមកពេញផែនដីវាថាត្រូវការតែពេល2 3នាទីទេអស់លីងហ្មងមនុស្សងាប់ដឹងរាប់លានអ្នកវាថាដឹងណាខ្លះទេអ្នកវិទ្យាសាស្ត្រប្រកាសម៉េចម៉េចដឹងនៅហ្គេមគេទេយើងជាទូហ្គេមមិនមែនតែនទេប៉ះឈឺឈឺមែនតែនណាយល់ទេមែនតែនថ្នាក់ពណ៌ត្រូវប៉ុន្តែគិតឃើញថាមិនមែនមែនតែនទេអញ្ចឹងគិតមើលថាតើត្រូវធ្វើម៉េចចំពោះការពណ៌ត្រូវហើយនឹងការគិតយល់នឹងស៊ីម្ចាស់ដេកក្នុងទៅបើមិនស៊ីមិនងាប់បើមិនស៊ីមិនឃ្លានមែនយល់ទេហើយបើយកឡើងចេះតែយកយកតិចអានឹងល្ងិតល្ងិតស្មានតែមែនតែនមកខ្លួនឯងមែនតែនយល់ទេយកក្នុងអារម្មណ៍អត្តាយល់ទេចាញ់ហ្គេមទៅនរោះថាចាញ់អូចាញ់ហ្គេមនឹងចាញ់នោះចាញ់ប្រឡងមហាសែនធ្លាក់យល់ទេជាប់ធ្លាក់ជាប់ធ្លាក់តែពីរមុខឯងប៉ុន្តែមហាសែនធ្លាក់យល់ទេ1000អ្នក2000អ្នកមិនទាន់មានមួយប្រពុតប្រាប់ថាក្នុងជីវិតរស់នៅប្រចាំថ្ងៃរបស់មនុស្សនឹងរបស់សត្វនឹងគ្មានស្អីសំខាន់ជាការយល់ធម៌ទេវាថាក្នុងការរស់នៅគ្មានស្អីសំខាន់ជាងរលុយទេបន្តែវាទៅប្រពុតដែរទៅទៅអីថាទៅឲ្យប្រពុតជួយវាឲ្យបានលុយទៀតឡប់អញ្ចឹងយល់ថាវាឡប់តែហ្មងថាវិស័យអត្តានឹងគឺវិស័យវិញ្ញាណឡប់យល់ទេធំខ្លាំងឆ្អាបឡប់ឆ្អាបភ្លឺងោងហ្នឹងឲ្យនិយាយមកឆ្អាបភ្លឺហ្មងគូសភាពដោយសាមសុជាក៏ដោយប៉ិនសែមហ្នឹងក៏ដោយនិយាយមកឆ្អាបភ្លឺឡប់អញធំខ្លាំងភ្លឺណាបងប្អូនខ្ញុំមិនចេះថាទេបងប្អូនគិតដល់ខ្លួនឯងតើវាចង់មែនអត់ឥឡូវនិយាយពីហ្គេមយើងវិញបងប្អូនមើលបដិចសមុប្បាទអានឹងជាមេរៀនដែលប្រពុតប្រាប់អំពីរបៀបនៃការដឹងរបស់វិញ្ញាណខុសហើយនឹងរបៀបដែលលូតឲ្យត្រូវហ្គេមបដិចសមុប្បាទការកកើតវិញ្ញាណអវិជ្ជាបញ្ញាសង្ខារាសង្ខារបញ្ញាវិញ្ញាណណងវិញ្ញាណកើតនៅពេលណាហើយវាប៉ះអីវាកើតអារម្មណ៍ម៉េចលូតខុសហ្គេមអញ្ចឹងដល់ពេលលូតទៅហ្គេមលូតទៅម៉េចប្រពុតប្រាប់ថាពូព្រោះហ្គេមលោកីនឹងជាហ្គេមដែលបេក្ខជនចូលរួមលេងគឺវិញ្ញាណយល់អត់គឺថាទោះបីយើងចង់ចូលលេងក៏មិនចូលឬមិនចូលលេងឈប់អត់បានទេឈប់បានទេយល់ទេរស់ក្នុងលោកីមានន័យថាវាជាប់អន្តៈហ្គេមហើយពុទ្ធថាសត្វៈលោកសត្វជាប់អន្តៈហើយយល់ដល់អន្តៈនឹងរួចទេតាមមិនចេះរបៀបលេងហ្គេមហ្នឹងអញ្ចឹងបានប្រពុតសម្ដែងពីបដិចសមុប្បាទរបៀបនៃការដឹងរបស់វិញ្ញាណហ្នឹងគឺរបៀបដឹងខុសហើយនឹងរបៀបលូតឲ្យត្រូវហ្គេមយល់ទេអាមួយខុសអវិជ្ជាបញ្ញាអវិជ្ជាគឺកម្លាំងធាតុហើយកម្លាំងសត្វហ្នឹងជាហេតុនាំឲ្យកើតសង្ខារៈប្រតិកម្មសង្ខារបញ្ញាវិញ្ញាណហ្នឹងសង្ខារមកគឺថាវិញ្ញាណនោះអើឡែងដំណាំងសុទ្ធនោះវាធ្វើសង្ខារាមកកើតជាវិញ្ញាណយល់ទេមិន
មិនអលែងកំឡុងធាតនិងកំឡុងសុតតបាញ់ចូលគ្នាទេកោចូលគ្នាមិនចឹងទេកំឡុងកំឡុងសុតនឹងវាអលតែវានោះណាកោកំឡុងធាតចូលមិនចោះទេយល់ទេអត់ប្រឡាក់វាទេកំឡុងធាតនោះមិនកោសង្ខារាចូលកំឡុងធាតកំឡុងសុតអានោះអត់ធ្វើគូទេគូឆ្កែសត្វសត្វលោកនឹងសបកមនុស្សនឹងមានឆ្កែមានរੂមានប្រែតហើយពុទ្ធថាសត្វអស់នោះមានសបកជាមនុស្សដែរគឺថាអត់យល់ធាត់ទេមិនអាចទេចេះតែលូកលេលេសុញមាននោះអូយហើយដឹកនាំប្រទេសគ្រប់ប្រទេសបងប្អូនមើលដឹកនាំប្រទេសដឹកនាំមុខពិភពលោកពិភពលោកឥឡូវគេហៅស៊ីបោះឆ្នោតហើយអាណាចរក្នុងឈ្នះអាឈ្នះតែមិនមែនប៉ះរឹងត្រូវអត់ទេណាពូសັດទៅសួរទូទូទៅនរុសឹកអស់ហើយបោះឆ្នោតអាណាឈ្នះអាសួរនឹងឈ្នះហើយគូអានរុឈ្នះគិតមើលពេញពិភពលោកអាមេរិកាំងដឹកនាំមកគេសំងាយដល់ហើយបងប្អូនគិតពីហ្គេមក្នុងកុំព្យូទ័របើកមកមើលបងប្អូនតាលេងមានចាញ់មានឈ្នះហើយយល់អត់ហើយចូលបើទូហ្គេមនេះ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 ពេញទឹកពេញដីលេងខុសហ្គេមហ្នឹងលេងខុសកម្មវិធីហ្នឹងហើយចូលវាព្រមណាស់អីអាកម្មវិធីហ្គេមនេះបើលេងខុសចឹងចាញ់ជីកហើយជីកផ្សិតនោះលេងសត្វថាស៊ុំប៊ីចេញមកចូលទៅពេញតែហ្នឹងទៅអស់ហ្គេមវាព្រមណាស់យល់ទេសត្វតែអញពេញភពលោកសង្ហើយនេះបងប្អូនគិតមើលសភាពលោកីឃើញចឹងឃើញអញបានសភាពខ្សែកម្លាំងបជាវិលបជាពួរកម្លាំងมันអាចប្រែមកជាលោកីបានទេយល់ទេគឺថាវានៅតែប្រព្រឹត្តទៅក្នុងសភាពកម្លាំងអញ្ចឹងឲ្យតែលោកីឃើញថាខុសឃើញថាមនុស្សអាក្រក់អត់ចេះគិតខុសត្រូវគឺបជាហើយបើបងប្អូនគិតឃើញនឹងបជាមើលបងប្អូនគិតទ្វាគួរហើយចុះបើបជាវិលចឹងបងប្អូនពូតខោអាវពូតពូតពូតហើយពូតអត់ទីបំផុតទេយល់ពូនមិនទីបំផុតទេដាច់យល់ហើយកំឡុងព្រមតែដាច់ចុះណាបោកបោកវិញយល់ហើយបោកវិញទឹកលោកម្សាយល់យល់អត់វាខុសហ្គេមពេកវាខុសកម្មវិធីហ្គេមពេកបងប្អូនគិតតែមិនឃើញចឹងហើយចូលមកខុសខុសយ៉ាងហ្នឹងយល់ហើយអញតាអញខុសវាគឺវិញ្ញាណតាអវិជ្ជាបញ្ញាសង្ខារាអវិជ្ជាគឺកម្លាំងសត្វថានឹងកម្លាំងធាតដែលស្ទាបទៅប៉ះទៅវាមិនដឹងវាអត់មានអាណាដឹងទេហៅអវិជ្ជាយល់ទេអវិជ្ជានឹងជាហេតុនាំឲ្យកើតសង្ខារាសង្ខារាគឺប្រតិកម្មសង្ខារាជាហេតុនាំឲ្យកើតវិញ្ញាណព្រោះតែប្រតិកម្មវិញ្ញាណនឹងគឺកម្លាំងសត្វនឹងបានកើតជាវិញ្ញាណតែកើតវិញ្ញាណភ្លាមត្រូវមានសបកវារុំព័ទ្ធពីកាយវិញ្ញាណនាមរូបនាមគឺវិញ្ញាណរូបគឺសបកសបកនឹងយូរបន្តិចទៅជាហេតុនាំឲ្យកើតបាហោងយល់បាហោងនេះនេះផាសសាលាយតនៈគេហៅសាលាយតនៈបាហោងចមោះតាជាយល់ទេអញ្ចឹងចមោះភ្នែកអីអីហ្នឹងគ្រាន់តែជាបាហោងឯងដើម្បីយកអានេះយករូបដល់ពេលវាប្រឡំទៀតហ្គេមហ្នឹងគេធ្វើអញ្ចឹងប្រឡំថាអាប្រាប់យករូបហ្នឹងហើយនឹងអាប្រាប់យកក្លិនហ្នឹងដាក់នៅរៀងក្រុមនេះមកឃើញស្អាតណាអានេះមាត់នេះមកឃើញមានមុខចេញមុខចេញអញភ្លាមមុខអញភ្លាមយល់ទេប៉ុន្តែពិតប្រហោងយករូបទេចង់យកទៅដាក់ស្នាក៏បានដាក់ក្បាលទៅក៏បាននេះអានេះប្រហោងយករូបតា
ដាក់ទៅទៅហើយអាភ្នាក់អាឡៃចំហ្នឹងដាក់ណេះមកកុំឲ្យវាកុំឲ្យវាគូមុខពេកប៉ិនវាច្រឡំថាវាមានមុខហើយតែយើងនិយាយអញ្ចឹងមកវាថាអូអត់មុខក៏មិនមានលក់លែអាជីក្នុង Facebook រាល់ថ្ងៃនោះវាកំពុងថាវាមានមុខវាខ្លាចបាក់មុខអីអីផងនោះអានោះសិតតែច្រឡំហើយវិញហើយវិញ្ញាណវិញថាជាសត្វយល់ទេជាសត្វអត្តាអវិជ្ជាបញ្ញាសង្ខារាសង្ខារបញ្ញាវិញ្ញាណងវិញ្ញាណបច្ចណបញ្ញានាមរូបងនាមរូបសលាយតនៈមានប្រហោងមានប្រហោងហើយមានវិញ្ញាណនៅក្នុងទៀតតាមមានសលាយតនៈមានភាសាភ្លាមយល់ទេណែហ្គេមចាប់ដល់លេខទៅហ្នឹងបងប្អូនមើលមើលតើដំណើរទាំងអស់នេះដំណើរមកកងមកកងគេហៅដំណើរយល់ទេដំណើរហ្នឹងមានប្រែប្រួលទៅជាធាតុឯនេះតន់ប្រែប្រួលធាតុឯអវិជ្ជាគឺកម្លាំងសត្វហើយនឹងកម្លាំងធាតុកម្លាំងអត់តន់ប្រែមកជាធាតុឯនេះនេះធាតុឃើញទេនេះសបញ្ជាក់ឲ្យឃើញថាភ្នែកមើលទៅឃើញច្រឡំទេយល់ទេមិនធាតុទេហ្គេមគេលេងអញ្ចឹងយល់ទេអញ្ចឹងមិនខ្ញុំចេះតែប្រាប់ថាឲ្យតែវិញ្ញាណប្រាធាទាំង5ហ្នឹងហើយវាភ្លឺហ្នឹងស្អីមិនភ្លឺអញ្ចឹងទេក្នុងអារម្មណ៍ច្បាស់ថាពិតទៅវាច្បាស់ណាស់វាសុវ័យណាស់ខ្លួនផ្ទះខ្លួនសុវ័យឲ្យតែអារម្មណ៍ច្បាស់នឹងហើយអាធាគួរងឹតសឹងយល់ទេអា2ហ្នឹងខុសគ្នាយល់ទេបើទ្វារគួរណាភ្លឺអញឃើញផ្ទះថ្មអញឃើញមនុស្សសពថ្ងៃស៊ីជិះឡានហើយអីហើយលប់ទៅហ្មងឃើញទៅលប់ទៅហ្មងល្ងឹតហើយវានិយាយយើងថាល្ងឹតហេល្ងឹតមិនភ្លើងគេបាត់តាមថ្នល់ហើយគេដាក់ទាំងយប់ទាំងថ្ងៃល្ងឹតមិនអាមួយល្ងឹតតាមទ្វារភ្នែកយើងល្ងឹតតាមទ្វារខួរយល់ទេអាពីរហ្នឹងអាទ្វារទាំង5ហើយនឹងទ្វារខួរហ្នឹងវិញ្ញាណប្រើដូចគ្នាអាមួយប្រើតាមទ្វារទាំង5ក៏វិញ្ញាណដែរអាមួយហ្នឹងវិញ្ញាណដែរទៅប្រើទ្វារខួរអាទ្វារគិតឲ្យចេញជាអារម្មណ៍យល់បើអាទ្វារភ្នែកនេះវាភ្លឺមានន័យថាទ្វារទាំង5ហ្នឹងវាភ្លឺជាអារម្មណ៍មានន័យថាវាជាប់អារម្មណ៍ណាស់អូយសុបាយណាស់អីណាស់អីហ្នឹងសុបាយណាស់គឺអានោះងឹតយល់ទេជាប់ភ្លឺហ្នឹងខ្ញុំនិយាយថាជាប់ជាអារម្មណ៍ពូវិញ្ញាណដឹងជាអារម្មណ៍យល់អត់ឲ្យតែអាទ្វារទាំង5ភ្លឺទ្វារខួងឹតឈឹងពពុតថាជាប់ភវៈតណ្ហាភ្លឺណាស់ហើយឲ្យតែអាទ្វារខួនឹងភ្លឺគិតយល់គឺថាមើលទៅសង្គមអាភ្លឺហ្នឹងឲ្យតែខូនសង្គមកំពុងតរំជ្រឿងវុវីហ្នឹងឃើញងឹតអញឃើញងឹតអញឃើញងឹតហ្មងអញងឹតនិយាយអំពីការដឹងរបស់វិញ្ញាណតាមទ្វារខួរយល់ទេអញថាល្ងឹតអើយល្ងឹតសម័យនេះណាអញ្ចឹងបងប្អូនយល់បានហើយសំដែងពពុទ្ធសំដែងពីកាប់ងងឹតនោះកាប់ក្រោយនឹងកាប់ងឹតគឺកាប់ងឹតហ្នឹងតែថាបងប្អូនថាប្រហែលនៅក្នុងព្រៃមនុស្សអត់អីស៊ីអីស៊ីសាច់គ្នាអីអូច្រឡំធំហើយអានោះភ្លឺជាងឡើយទៀតវិទ្យាសាស្ត្ររីចម្រើនជាងនឹងទៀតយល់ទេអានោះឲ្យភ្លឺអានោះឲ្យងឹតទៅព្រោះតាទ្វារភ្នែកវាភ្លឺវាសំវាយវាជាប់អារម្មណ៍ជក់អារម្មណ៍គឺអាទ្វារខួងងឹតដែរអានោះគេហៅកាប់ងឹតដែរយល់អត់តែកាប់ងឹតចាញ់គេមក
ព្រោះពួកគេមិនត្រូវប្រើទ្វារខួរដល់ពេលហែងប្រើទ្វារទាំង5ហើយដល់មានផដល់មានប្រហោងសាលាយតនៈតែមានភាសាតែភាសាភ្លាមប៉ះពឹបវេទនាវេទនានោះគឺជាការដឹងរបស់អារម្មណ៍ដឹងជាអារម្មណ៍ជាសុខវេទនាជាទុក្ខវេទនាឬជាសោមនស្សវេទនាទោមនស្សវេទនាអឺសោមនស្សវេទនាសុខសុខសុខវេទនាសុខវេទនាសោមនស្សវេទនាអានឹងគូវាសោមនស្សគឺចិត្តចូលតាមទ្វារភ្នែកទ្វារអីមកណាអាទោមនស្សទោមនស្សអឺឡើងទុកទុកហើយនឹងសុខទ្វារកាយគឺក្តិចទៅឈឺទុកយល់ទេអាអាទ្វារកាយគេហៅទុកដល់ពេលទ្វារយើងមើលនឹងភ្នែកអីហ្នឹងអានោះទោមនស្សអត់ឈឺទេយល់ទេទោមនស្សវេទនាអញឃើញមុខនិយាយនឹងក្តៅហ្មងហ៎ទោមនស្សហ្មងឃើញមុខទោមនស្សហ្មងយល់ទេទោមនស្សហើយនឹងទុកគឺនៅខាងអវិជ្ជមានសុខហើយនឹងសោមនស្សនៅខាងវិជ្ជមានតើមានផាសៈគឺមានសុខវេទនាឬទោមនស្សវេទនាយល់ទេមានទុក្ខឬមានសុខឲ្យតើមានទោមនស្សសុខវេទនាឬទុក្ខវេទនាគឺចាញ់គេម៉ែតើមានផាសៈហើយត្រូវយកចូលទ្វារខួរយល់ទេគិតហេតុផលគិតថាខំវាសានិយាយគ្នាទៅគេលែងគ្នាហើយវាទុកលែងគ្នាមិនទោមនស្សលែងគ្នាអាក្រក់ខូចអស់ប្តីប្រពន្ធគេលែងគ្នាខំវិសាហ្នឹងមនុស្សចង្រៃឃើញវាខុសហេះឃើញកោះហ្គេមហេះអត់មានសមាដឹងហេះយល់ហេះដល់ពេលយើងយកទ្វារយកទៅគិតទ្វារខួរមានប្រពន្ធអញ្ចឹងអូយូរហេះខោះលែងហាបើខំវិសាបញ្យល់បានបញ្យល់អូខំវិសាមានគុណយល់ហេះលែងនឹងត្រូវអត់មានទូមនោះវេទនាទេយើងអត់មានទុកទូមនោះអត់មានទោមនស្សទេរឿងលេងគ្នាយល់ទេយើងយកទៅគិតសិនអានឹងលោតត្រូវហ្គេមយល់ទេដល់ពេលយើងគិតហើយគិតខណ្ឌទី1របស់ចិត្តខណ្ឌទី2វិញ្ញាណដឹងសញ្ញាដល់ពេលខណ្ឌទី3វិញ្ញាណដឹងសញ្ញានោះជាអារម្មណ៍ដល់ពេលទីខណ្ឌទី4វិញ្ញាណសន្តានសន្តានទៅលើអាអារម្មណ៍ហ្នឹងវាសន្តានទៅទៅខុសដល់ត្រូវខុសបានវិញ្ញាណខ្លាចជាចិត្តហើយសម្រេចសម្រាប់តខោឬត្រូវអានឹងត្រូវហ្គេមយល់ទេត្រូវហ្គេមវាតាភាសាវេទនាអញ្ចឹងបានខ្ញុំថាអានេះតាភាសាហើយវេទនាគឺដឹងហានហោចហើយវេទនាហានហោចហើយអានោះមិនវេទនាសុខវេទនាសោមនោះវេទនាអានោះវេទនាហានហោចហើយអលីលុតហើយវេទនាហើយតណ្ហាវេទនាហើយតណ្ហាតណ្ហានោះថាតណ្ហាហើយមិនសូវចាំទេថាវេទនាហើយភ្លើងតណ្ហាភ្លើងអពលអានឹងហែងស្អាងអំសំបានកំឡុងធៀបលើងយល់ទេធៀបលើងតរនរក់តសោយតសោយអាយអេអាយសំទៅហែងតនហាយល់ទេហើយដល់ពេលយើងគិតឃើញខុសឬត្រូវហើយបានចិត្តសម្រាច់ដល់សម្រាច់ហើយបានចេញទៅចេញទៅខោក្បាលខំគេថាយើងកំហឹងទោសៈទោសៈអីវាមើលមកយើងគឺថាមើលមកអាផ្នែកត្រង់ហ្នឹងស្លេវវាផ្នែកស្លេវតាមពិតវាស្លេវទេហើយវាមើលទៅអាស្លេវគ្នាវាថាត្រង់បើខ្ញុំបញ្យល់អញ្ចឹងវាចាប់ផ្ដើមសង្កេតខ្លួនវាភញាក់បានបើឡើយ
ហ៊ីអញទិញចង់មែនទេចឹងហ៊ីដូចមិនស្រួលអញហ៊ីបាត់មែនបើតាបាត់មែនណាខ្ញាយល់ទេប៉ុន្តែវាធ្លាប់ចង់មកយកហើយគឺថាឲ្យតាផាសាឲ្យវេទនាបានឡើងសានសុជាគូសភាពឯងគាត់ថាយើងត្រូវនិយាយផ្អែមផ្អែមឃើញទេភាសាផ្អែមផ្អែមដល់ពេលផ្អែមផ្អែមអានឹងហើយសមាវេចាពុទ្ធថាអត់ទេវិញ្ញាណຕົកធ្វើអីបងប្អូនសមាទិដ្ឋិហ្នឹងគេហៅសមាដឹងរបស់វិញ្ញាណយល់ទេមានន័យថាដឹងត្រឹមត្រូវរបស់វិញ្ញាណដល់ពេលຕົកធ្វើអីຕົកប្រតិកម្មទល់នឹងស្អីប្រតិកម្មចេះហ៎ប្រតិកម្មទល់នឹងស្អីទល់នឹងការដឹងរបស់វិញ្ញាណតាមទ្វារនោះអូវិលឺថាចេះអូអញត្រូវប្រតិកម្មតបវិញអញ្ចឹងវិញ្ញាណវាត្រូវទុកសម្រាប់ប្រតិកម្មហើយប្រតិកម្មឲ្យត្រូវវាគិតឃើញនោះបានត្រូវហើយវាប្រតិកម្មយល់ទេវិញ្ញាណទុកប្រតិកម្មចូលបើប្រតិកម្មបងប្អូនគិតមើលម៉ាំងយើងប្រតិកម្មវ៉ោម៉ាំងម៉ោយេបាត់ត្រូវយល់ទេដល់ពេលគេដាក់ផេះយើងផោផេះផោឲ្យម៉ាំងម៉ោដល់ពេលគេដល់ពេលគេប៉ាក់យើងប៉ោយេបាត់ត្រូវយល់អត់មានតែថាប្រតិកម្មឲ្យត្រូវហើយបើវាវិញគេនិយាយអីមកក៏យើងចះទឹកទៅណាគេចះភ្លើងមកយើងចះទឹកទៅគេបាញ់គ្រាប់មីនមកយើងចះទឹកទៅត្រូវហើយអត់យកអីទៅងាប់គាត់ណាឮតាវានិយាយមកធំខ្លាន់ភ្លើហ្មងយើងត្រូវបាទឹកទៅរហូតយើងត្រូវមានមេត្តាចិត្តនិយាយឲ្យផ្អែមផ្អែមគេនិយាយអីអានោះរឿងរបស់គេទេអានោះភ្លើគឺថាប្រតិកម្មអត់ត្រូវម៉ាំងមកដល់ពេលខ្ញុំម៉ាំងមកយល់ទេគឺថាខ្ញុំមកបង្ហាញអំពីរបៀបប្រតិកម្មឲ្យបងប្អូនមើលនេះវាបាត់ប្រពុតហើយនឹងបាត់ព្រំរសារលោកនោះយូរពេកដល់ពេលអញ្ចឹងប្រតិកម្មវាអត់ត្រូវជាមួយគេថាគេធ្វើអីធ្វើទៅយើងដឹងថាចេះទឹកតើអូគេដាក់មីនចេះទឹកបើគេដាក់ភ្លើងមកយើងចេះទឹកអញ្ចឹងហើយប៉ុន្តែដល់ពេលគេដាក់មីនមកហើយគេបាញ់គាត់ភ្លើងមកហើយទឹកទៀតងាប់ប្រតិកម្មមកត្រូវដល់យើងប្រតិកម្មអញ្ចឹងគេថាហ្នឹងគឺកលាបឋានណាមិនស្អីថាហែងប្រតិកម្មត្រូវអញ្ចឹងភ្លើងហែងហ្វ្រីយល់ទេអត់ប្រើភ្លើងហើយទោសៈទេទោសៈគឺមានន័យថាទោសអណ្ដាតភ្លើងកម្លាំងធាតុភ្លើងជាទោសវាថាយើងខឹងនឹងទោសៈអត់មានទោសៈទេភ្លើងហ្វ្រីអញខឹងប្រហុយចោលតាមគូទៅអញជេរមរាយវាក្តៅយល់ជេរយ៉ាងស្រួលជេរអត់ច្បាក់ណាមរៀលទេជេរប្រយយល់ទេហើយការចង់បានរបស់យើងគឺថាអត់មានលោភៈទៀតមើលខ្ញុំមកចង់បានណាគូថាចង់មើលចង់បានមិនយកដីឲ្យធំតិចមកធ្វើកន្លែងស្នាក់នៅទាំងអស់គ្នាណាដល់ពេលវាមើលពីចងាយមកអញ្ចឹងវាផ្នែកស្លេវវាថាយើងស្លេវយើងត្រង់សិនណាវាថាយើងលោភៈលោភៈខំវាសនាលោភៈអូប្រមាណហិតតាមិនចែកទេទៅប៉ុណ្ណោះហិតតាទៀតជិះឡើងថ្ងៃមុនជាមួយអញថាទិញដីទៅនឹងក៏ថាទូចព្រោះធំតិចងូលោភៈណាពេលនោះលោភៈបើយើងគិតហើយយើងគិតហើយគិតទ្វាខួរហើយ
ដល់ពេលគិតទៅដឹងថាយើងត្រូវការច្រើនអត់មានលោភៈទេយល់ទេអលោភៈលោភៈក៏គ្មានកំហឹងរបស់យើងអត់ទូអត់មានទូគឺអត់ទូសោះហើយវិញក៏អត់វិញដែរវិញគឺមោហៈយល់ទេវាទាំងវង្វេងហើយទាំងកំហឹងក៏ទូសោះមានទូចង់បានក៏លោភៈលោភៈទោសៈមោហៈបីធរទៅអបាយភូមិយ៉ាងទៀងភ្លឹងយល់ទេបងប្អូនយល់ពីចង្វាក់ហ្គេមណាលឿនដល់ត្រូវដើម3ឥឡូវដល់ដើម3ដើម3បងប្អូនមើលណាភាសាហើយយកទៅចូលទ្វាខួរគិតនឹងគិតអីគិតហេតុផលយល់ទេមិនគិតចេះតែចូលទ្វាខួរគិតអីគិតហេតុផលដល់ហេតុផលគឺថាឲ្យហេតុវានៅចំកន្លែងហេតុក្នុងផ្លូវអារម្មណ៍ផលវានៅចំអារម្មណ៍ចំកន្លែងផលក្នុងផ្លូវអារម្មណ៍ដើម្បីឲ្យចំអារម្មណ៍នឹងឲ្យចំផលគឺត្រូវតែពាល់អរិយសច្ចៈទី1ត្រូវអរិយសច្ចៈទី1នឹងបងប្អូនណាយ៉ាឧទាហរណ៍បងប្អូនលេងហ្គេមជីកមាសជីកទៅបានវគ្គទី1បានប៉ណ្ណេះអូសុបាយហ៎វគ្គទី2ពិបាកហឹបជាមុនទៀតបានច្រើនទៀតសบายយ៉ាងណាដល់ពេលនេះទៅប្រពន្ធហៅមិនស៊ីបាយអូយអញវល់លេចហ្នឹងមកវគ្គទៀតហ្នឹងវគ្គទៀតឈ្នះទៀតសบายទៀតណាយល់ហើយយល់ដល់ពេលប្រពន្ធហៅមែនតើណែណែអញទុកទៅនឹងសិនណាកុំបិទកុំស្ទើអញអញមកស៊ីបាយហើយមកលេចទៀតយល់ហើយវាសบายហើយយើងអាខ្លះយើងធ្លាប់លេងហ្នឹងវាទៅដល់ចប់ខ្លះមិនទៅដល់ចប់ទេប៉ុន្តែយើងឈរមើលឈរមើលយូរទៅយើងដឹងថាហើយវគ្គទីមួយលឿនសម្បាញ់ណាស់រីកឈុសគេហើយចង់បានអីចង់យើងគិតទៅបានអីដូចគ្មានបានអីប៉ុណ្ណឹងចង់ក្រោយទៅទេយល់ទេជីវិតទៅទេហែងខំប្រឹងថាចង់បាននេះចង់បាននោះចង់បាននេះចង់បាននោះហើយទៅពេលចង់ក្រោយទៅទេវាគឺធម្មជីវិតហ្នឹងគឺវាមកចង់បានហើយចង់បានសោមនស្សចង់បានអវេផាសៈវេទនាវេទនាវេទនាជាទោមនស្សចង់បានយល់ទេហើយធាក់ចោលអាទោមនស្សយល់ទេនេះក្នុងហ្គេមនេះដែលវាចូលគួយលេងហ្គេមអារម្មណ៍វាអញ្ចឹងគឺធម្មជីវិតមកជីវិតហ្នឹងមិនមែនមកកំណើតជាមនុស្សទេមកជីវិតក្នុងវិវត្តសង្សារគឺថាដល់ពេលទៅនរោគឃ្លានទុកវេទនាខ្លួនចាំមើលអញកើតជាមនុស្សវិញអញស៊ីឲ្យឆ្អែតអញស្អីឲ្យឆ្អែតវាខ្លួនណាស់នោះវាមិនថាអញ្ចឹងទេវាអត់ដឹងផងហ្នឹងតែវាមកកើតជាមនុស្សវាភ្លេចយល់ទេភ្លេចហ្គេមឲ្យភ្លេចអញ្ចឹងទៀតយល់ទេដល់ពេលវាមកវាតែងខ្លួនវាស្អាតវាអារម្មណ៍ខ្លួនយូរហើយនោះអញ្ចឹងបានចាស់គាត់មើលយល់គាត់គិតទៅខួរពពុតប្រាប់ថាសបកមនុស្សហ្នឹងមិនមនុស្សទាំងអស់ទេមនុស្សគឺមនុស្សសាក់មនុស្សសោសបកមនុស្សវិញ្ញាណមនុស្សអាវិញ្ញាណមនុស្សអូវិញ្ញាណទេវតាមនុស្សសទេវូដល់ពេលវិញ្ញាណដេឆាតមនុស្សដេឆាណៅវិញ្ញាណប្រែតមនុស្សសបែតោវិញ្ញាណនរោមនុស្សនិយកោហើយសម័យហ្នឹងសម័យពកណាកំពុងត្រាស់ដឹងពុទ្ធប្រាប់ថាសត្វទុគតិភពឡើងមកកើតជាមនុស្សកក់កញ់ទៅបោះឆ្នោតទៅឈ្នះវាឡាយល់ទេវាថាវាគុំយូរហើយវាគុំវាឃ្លាននោះ
ទុគតិភពប៉ុន្តែកាមភពបងប្អូនគិតវាកាមដូចគ្នាទេវតាកាមភពដែរប៉ុន្តែសុគតិភពអញ្ចឹងទេវតាចង់កាមដែរប៉ុន្តែបានយល់ទេវាសុភោយល់ទេនឹកឃើញបានចែកមកប៉ុន្តែអារម្មណ៍វាកាមដែរអាទុគតិភពនោះវាអារម្មណ៍ស្រីកាមស្រីឃ្លានស៊ីដែរប៉ុន្តែអត់បានយល់ទេដល់អញ្ចឹងហើយបានដល់វាគុំចាំតែអោទៅមកអារម្មណ៍ដដែលនោះដល់ពេលគ្រប់សបកមនុស្សទៅអារម្មណ៍នៅដដែលនោះអូយឃ្លានណាស់និយាយពីស៊ីនោះស៊ីនិយាយពីអោចូលហាងនេះហាងនោះនិយាយពីស៊ីវាឃ្លានណាស់ផឹកស៊ីផឹកស៊ីផឹកមកយល់ទេវិស័យទុគតិភពប្រពុតប្រាប់ថាអាទុគតិភពហ្នឹងគេហៅភូមិវាអីអាហ្នឹងគេហៅអបាយភូមិអាហ្នឹងមកពីភូមិចុងណក់ភូមិដើម7អាហ្នឹងមកពីអបាយភូមិដល់ពេលអបាយភូមិហ្នឹងវាលេងអីវាលេងលបែងអបាយមុខឃើញអបាយអបាយដូចគ្នាគឺស្រីស្រាលបែងឲ្យតែឃើញមុខអាហ្នឹងគឺពួកអាមកពីភូមិហ្នឹងភូមិដើម7ហ្នឹងគឺអបាយភូមិហើយយល់ទេព្រោះអារម្មណ៍អត្តាអារម្មណ៍អត្តាគឺថាវាមានខ្លួនវាច្រឡំថាមានខ្លួនដល់អញ្ចឹងវាអារម្មណ៍គេចាញ់វាអត់ដឹងថាគេឈឺទេបើយើងវិញ្ញាណដល់ពេលអញ្ចឹងយើងដឹងពីអារម្មណ៍គេអូយលេងទៅហ่าដល់ពេលគេចាញ់ហ่าគេឈឺគេស្ដាយលុយដែរអញចេះលេងលបែងអញ្ចឹងយល់ទេដល់ពេលអញ្ចឹងអត់លេងហ្មងអាលបែងហ្នឹងមិនមែនមកពីយើងខ្លាចទៅអបាយភូមិយើងអត់លេងទេមិនមែនចង់ទេមកពីអារម្មណ៍យើងគឺអារម្មណ៍អត់អញអារម្មណ៍របស់វិញ្ញាណចឹងដឹងអារម្មណ៍គេឈឺយល់ទេឲ្យតែលេងលបែងភ្នាល់គ្នាម៉ែខ្ញុំគាត់ថាកុំលេងកូនលបែងចឹងកុំលេងតែបាល់ទាត់បាល់ទះឲ្យតែលបែងដាក់លុយភ្នាល់គ្នាគឺគាត់មិនព្រមហ្មងមិនឲ្យលេងទេលបែងភ្នាល់គ្នាលេងចាក់បាល់ចាក់ឲ្យប្រទេសនេះឆ្លងប្រទេសនោះអីទាត់បាល់យើងគ្រប់គ្រងប្រទេសយើងឯងអានឹងលបែងអបាយមុខលបែងអាម្ខាងឈឺចាប់ឲ្យយើងសុបាយគេនោះយំចឹងងាប់នឹងសុបាយកើតដែរតោះតែមានអញយល់ទេដល់ពេលមានអញហ្នឹងប្រពុតថាពពួកមានអញមិនលេងលបែងនឹងបានអបាយមុខស្រីស្រាលបែងហ្នឹងអាហ្នឹងមកពីភូមិនោះហើយមកពីភូមិឡើយភូមិដើម7ហ្នឹងភូមិចុងភូមិហ្នឹងអបាយភូមិយល់ទេវាមកលេងលបែងអបាយមុខដល់ពេលអញ្ចឹងយើងអ្នកឈោមើលអ្នកលេងហ្គេមនេះវគ្គ1វគ្គ2វគ្គ3វគ្គគេមកលៀនដល់ពេលយើងថាវគ្គ1វគ្គ2វគ្គ3វគ្គ4ហើយសវាយលេងហើយឈ្នះនោះឈ្នះហើយខ្លាចចាញ់នោះចាញ់ណាស់តវគ្គ1វិញធ្លាក់មកវគ្គ1វិញធូរទៀតផឹងទៀតដល់វគ្គ20ចាញ់មកទៀតថាទៅប្រឹងមកចង់បានអាឈ្នះនេះអារម្មណ៍សុបាយហើយដល់ពេលថាអាចាញ់នឹងចោលហើយដល់ពេលយើងឈរមើលពីចង្ងាយទៅយើងថាអើយចាញ់ក៏ដោយឈ្នះក៏ដោយវាអត់ន័យហ្នឹងអាហ្នឹងអរិយសច្ចៈទី1ត្រូវយល់ទេយើងផាសះហើយវាអត់មានវេទនាទាំងសុខវេទនាទាំងទុក្ខវេទនាអារម្មណ៍យើងដឹងថាវាអត់ន័យទាំងសុខវេទនាទាំងទុក្ខវេទនាវាអត់ន័យគេលៀបយួរឲ្យតែមានគេសរសើរមានគេអីសប្បាយមកយើងថាអត់ន័យទាំងអស់ទាំងលៀបទាំងយួរទាំងអត់ន័យអាហ្នឹងអរិយសច្ចៈទី1ត្រូវដើម្បីអីដើម្បីឲ្យផាសះហើយវាអត់ចូលវេទនាយល់ទេវិយោ
អារម្មណ៍ហ្នឹងយកអាផាសៈហ្នឹងចូលទៅទ្វារខួរគិតឲ្យដឹងខុសត្រូវបានតាហែងអត់មានជីវិតអត់ន័យហ្នឹងទេគឺហែងតាផាសាយវេទនាយល់ទេដល់ពេលយើងនឹកឃើញថាអាវេទនាហ្នឹងវេទនាពេលគេសរសើរមកនោះគេសរសើរមកយើងវេទនាជាសុខយល់ទេចង់បានអានោះទៀតចុកខ្សែមុខយើងរាល់ថ្ងៃអីលោញណាស់គេចុកខ្សែទេអញថាគេចុកខ្សែមិនចុកខ្សែអីអត់អំពើដល់គ្នាអត់ប្រយោជន៍យល់ទេដល់ពេលចង់អត់សោយវេទនាភាសាពើបអត់សោយវេទនាយកទៅគិតទវាខួរដឹងខុសដឹងត្រូវយល់ទេអញ្ចឹងពលឲ្យត្រូវអរិយសច្ចៈទី1ហ្នឹងជីវិតជាទុក្ខហ្នឹងមិនមែនឲ្យបងប្អូនឃើញថាកើតមកវាងាប់វាទុក្ខហើយអង្គុយទូមនោះមិនចឹងទេគឺថាដើម្បីឲ្យបងប្អូនឲ្យលោតទៅហ្គេមកុំឲ្យវាសោយវេទនាភាសាភ្លាមបើបងប្អូនអត់មានអាឃើញអាភាសាមកជាសុខភាសាជាទុក្ខសោយវេទនាជាសុខវេទនាជាទុក្ខអត់ន័យទេទាំងអស់ដល់ពេលបងប្អូនអត់មានអារម្មណ៍ហ្នឹងគឺថាបងប្អូនទប់អត់បានតែផាសាប់ហ្នឹងសោយវេទនាសិនតែសោយវេទនាសិនលំអៀងហើយលំអៀងហើយវាវេទនាហើយតណ្ហាបានចូលធ្វើខួរយល់ទេវាលោតខុសចង្វាក់ហ្គេមដល់ពេលអញ្ចឹងនិយាយអីក៏គ្រប់ត្រូវរឿងអញមានដែរអើអញចូលគណៈបកហ្នឹងឲ្យអញអីបានអីអញចូលគណៈបកផ្សេងទៅគេឲ្យអីអញនិយាយហេតុផលដែរហេតុតែចូលគណៈបាណុងផលវាគឺបានចេះយល់ទេគឺមានន័យថាអត់ចូលទ្វារគូមុនទេភាសាហើយអត់ចូលទ្វារគូគិតទេវាវេទនាហើយតណ្ហាហើយបានគិតយល់ទេខុសហ่ะហ្គេមគេលេងហ្គេមសមាដឹងសមាដឹងបានលុះត្រាតែវិញ្ញាណនោះវិញ្ញាណសុតប៉ះភាសាភ្លាមនាំគិតទ្វារគូវិភាករកខុសរកត្រូវយល់ទេដើម្បីវិភាករកខុសរកត្រូវបានតលតាវិភាកហេតុផលហើយហេតុចំហេតុផលចំផលគឺថាមកពីយើងពណ៌ត្រូវថាឈ្នះហ្គេមនៅចាញ់ហ្គេមក៏ដោយវាអត់បានការដល់ពេលវាឈ្នះហ្គេមវាបានការដល់បានការអញ្ចឹងភាសាឲ្យវេទនាឲ្យតណ្ហាឲ្យបានគិតយល់ទេគិតដោះស្រាយធ្វើម៉េចឲ្យបានភាសាជាសុខវានោះយល់ទេអញ្ចឹងវានិយាយអីក៏រឿងអញទៅធ្វើបិណ្ឌហ្នឹងយាយហែកឋិនហ្នឹងចាំហ្នឹងមិនអីមិនអីឃើញហ៎ធុំក្លិនឆ្អាប់ងោងអញមកឃើញហ៎នៅរੂចាញ់ហ្គេមនៅរੂយល់ទេលុបទៅឲ្យទៅចង្វាក់ហ្គេមចង្វាក់ហ្គេមវាគឺសមាដឹងឬខុសគេដឹងខុសដឹងត្រូវរស់នៅត្រូវដឹងខុសដឹងត្រូវនោះដល់ពេលអានោះអត់ដឹងអីផងឲ្យតែបានប្រយោជន៍ទៅហើយប្រយោជន៍វាស្អីប្រយោជន៍មកអត្តាវានោះយល់អត់ខុសចង្វាក់វាមានបានដោយវាចំណាធ្វើបន់ចិត្តក្រោយឲ្យបាននេះនោះទៀតវាមានបានណាវាទៅសំកំឡុងធាតភ្លើងទៅសោយទុកនៅកំឡុងធាតភ្លើងទៅវាអត់ដឹងខ្យល់អីផងខ្លួនវាវិញ្ញាណវាទៅជាអត្តាហើយដល់ពេលយើងគិតឃើញថាវាអត់បានការទាំងសក់វេទនាទាំងទុកវេទនាចំក្រោយឃើញតែបាយបានអាហ្គេមចាញ់ទន់ក៏គ្មានបានការដល់ពេលឈ្នះហ្គេមហើយចុងក្រោយក៏តែឆាចោលងាប់ទៅក្ដោ3អាក្ដោ3គេឲ្យនេះមិនទេហូតក្ដោ3ចេញឲ្យតែទៅវិញ្ញាណទៅអាតែក្ដោ3ក៏មិនបានទៀតអើយអញគិតសពអារម្មណ៍ដឹងដូចគ្មានបានការទេអើដល់ពេលគ្មានបានការអីនោះបានរកការដល់ជីវិតមកពីសឡោវាអត់ឆ្ងាញ់អញ្ចឹងទៅរកការដល់ជីវិតយល់ទេមកពីហេតុនោះវាអត់បានការយល់ទេដល់ពេលវាអត់បានការតែទុកវេទនាទេសុខវេទនាបានការ
យល់ទេខុសខុសលូតចង្វាក់ខេនក៏មកពីវាតើវាសុខវេទនាវាអោបហើយវាភ័យយើងទៅនិយាយអីក្បែរតែវាថាកុំមកនិយាយបែរតែអញស្ដាប់ទេគណៈបើអញគឺខូននឹងគឺលែងចែកមិនឲ្យគឺអញសញ្ញាសពតសកាត់ភូមិគេលែងនិយាយឲ្យឡូវវាដឹងខុសអញទៅទេវាអត់ប្រយោជន៍យល់ទេវាថាវាបានប្រយោជន៍ប្រយោជន៍អត្តានោះប្រយោជន៍ច្រឡំនោះពីឫសគល់វាគឺវិញ្ញាណសោះហើយច្រឡំថាគ្មានខ្លួនវាអត់មានយល់ហើយវាអត់មានខ្លួនដល់ពេលអញ្ចឹងហើយបានវាអត់ឆ្អែតវាអត់មានខ្លួនបងយល់ហើយហើយដល់ពេលយើងអារម្មណ៍មនោសញ្ចេតនាមនោសញ្ចេតនាជាអារម្មណ៍របស់វិញ្ញាណដល់ពេលអញ្ចឹងឲ្យមកឆ្អែតគេឲ្យទៅដឹងចិត្តគេយល់ចិត្តគេដោយវាស្កប់ស្កល់ក្នុងអារម្មណ៍ហើយទៅពេលយើងឲ្យគេវិញក៏ចង់ដែរមកពីយើងគិតទៅឃើញមនោសញ្ចេតនាធ្វើការងារបំរើមនោសញ្ចេតនាហើយឃើញពាក្យមនោឲ្យតែឮតែមនោគឺគិតតែសញ្ចេតនាគឺសញ្ចឹងគិតមនោសញ្ចឹងគិតយល់ទេធ្វើការងារបំរើមនោសញ្ចឹងគិតយល់ទេមានអារម្មណ៍ស្កប់ស្កល់ណាស់ក្នុងជីវិតឯងរស់តើត្រូវចង្វាក់គេមកនៅរស់ប្រាណគឺបាត់ទ្វាអាបាយភូមិបាត់ទ្វាចំពោះសត្វដែលដឹងកម្មវិធីហ្គេមយល់ទេបើហែងចង់ចេញចាកងទុកក៏ចេញទៅបើហែងមិនចង់ចេញចាកងទុកហែងរស់នៅក្នុងហ្គេមនោះទៅគឺហែងពាល់ទៅអរិយសច្ចៈទី1ត្រូវហើយជីវិតដែលហៅថាជីវិតអឺដែលហៅថាវិញ្ញាណដឹងគឺវិញ្ញាណប្រែទៅជាអារម្មណ៍ហើយដឹងអាបកូលទី1នោះគឺអរិយសច្ចៈទី1ពុទ្ធមិនហៅសច្ចៈទេលោកហៅអរិយសច្ចៈគឺដាច់ខាតតួហ្គេមហ្នឹងគឺវិញ្ញាណហ្នឹងត្រូវពាល់អានឹងឲ្យត្រូវដើម្បីលូតទៅត្រូវអារម្មណ៍ត្រូវអារម្មណ៍ថាទាំងសក់ទាំងទុកគឺអត់បានការយល់ទេដល់ពេលអញ្ចឹងផាសៈហើយវាអត់សោយវេទនាទេដល់ពេលនោះទុកវិញតន់គេវាសោយវេទនាហ្នឹងយល់ទេដូចគេថាមិចោលគេកាប់មិនគុំគេដាក់ផ្លាប់ឡើយងាយគុំចាប់គេដាក់ផ្លាប់ឡើយវិញចាប់វិញតន់មានសងំសក់ជួយវាគេដាក់មកស្រួលហើយដល់ពេលស្រួលមានជួយសម្លាប់ថ្មងប៉ះណាមិចៅក៏ហោបើគេតើមិនក៏ហងមិនចាប់ហើយបើគេដាក់ផ្លាប់ផ្លាប់ហើយចាប់មិនទៅបាទវាស្រួលហើយយល់ទេផ្លាប់ផ្លាប់ហើយវេទនាហើយសោយវេទនាចាប់មិនទាន់ចាប់អារម្មណ៍យល់ទេទប់អារម្មណ៍មិនទាន់ដល់ពេលហែងពណ៌ជីវិតជាទុកវាចាប់ទាន់ហ្មងដល់ពេលមកវាអត់សោយវេទនាទេវាគិតក្បាលគិតខួរវាមនោគិតទៅហើយដឹងខុសដឹងត្រូវបានប្រតិកម្មក្រោយហើយចង់យកច្រើនយកតិចយកអីមិនក៏អត់លោភៈហើយចង់ខឹងអីមិនក៏អត់អត់ទោសៈអត់មានទោសៈហើយក៏អត់មោហៈដែរគឺថាវិញ្ញាណនោះគិតឃើញដឹងខុសដឹងត្រូវសមាដឹងទៀតមោហៈក៏អត់មានទោសៈក៏អត់មានលោភៈក៏អត់មានគឺថារស់តែក្នុងលោកីគឺថាជីវិតជាទុកហ្នឹងមិនមែនឲ្យគេឲ្យថាប្រត់ប្រាស់អីអីជីវិតជាទុកហ្នឹងគឺចង់ប្រាប់ថាជីវិតវាអត់បានការយល់ទេបើនៅបានការនៅទៅវាអត់បានការឥឡូវបានការហើយបើបានការនៅយល់ទេជីវិតអត់បានការសំឡោវាអត់ឆ្ងាញ់យល់ទេដល់ពេលអញ្ចឹងធ្វើការងារបានការទៅវាបានការយល់ទេពពុតមើលពពុតទៅពណ៌ត្រូវអរិយសច្ចៈទី1នោះជីវិតអត់ប្រយោជន៍នោះតាំងពីពពុតទីបង្កក4សង្ខ័យមិនសានកាប់មុននឹងមិនគំតើរហន្តទៅឡើងនៅ4សង្ខ័យមិនសានកាប់ទៀតយល់ទេគឺមានន័យថារស់ក្នុងលោកីយ
ជាសត្វអនាតានឹងបើមានការងារបំរើមនោសញ្ចេតនាគឺកក់ក្តៅនឹងរស់ទៅទៀតយល់ហើយរស់ទៅទៀតបើថ្ងៃណាចង់ឈប់លេងចង់ឈប់លេងតតអត់បានការយល់ហើយតជីវិតនឹងវាគ្មានអញកើតមកវាគ្មានបានការអីផងធ្វើអីគឺកុំកើតអត្តរហន្តយល់ហើយនៅនៅបានការទៅទៅអញឯងពលហេតុទី1ត្រូវអានោះបកគោលទី1ហេតុទី1នោះជីវិតអត់បានការនោះដល់ពេលអញ្ចឹងក្នុងអារម្មណ៍ឯងគឺថារើការងារដាក់ជីវិតអាការងារដាក់ជីវិតគឺការងារបំរើមនោសញ្ចេតនាមនោសញ្ចឹងគិតយល់ទេមនោសញ្ចេតនាគឺថាទី1គឺមនោសញ្ចេតនាពីដៃគូជីវិតប្តីប្រពន្ធយល់ទេបើសិនណាជារោប្តីប្រពន្ធនឹងអត់បានទេអត់យកព្រោះអានឹងសុខអារម្មណ៍ភេទកាមពុទ្ធថាអានឹងលងកាមមិនចិត្តទេអានឹងលងរបស់កាយទេសបកកាយទេអានឹងវេទនារបស់កាយទេយល់ទេមនោសញ្ចេតនាអានឹងស្រឡាញ់គ្នាយកទៅបើរោមិនបានទេសុខចិត្តនៅមួយអញទៅនៅមួយសហគមន៍ទៅមនោសញ្ចេតនាពីគ្រួសារជុំវិញនឹងបើមានមនោសញ្ចេតនាពីដៃគូជីវិតអើនឹងយកទៅយល់ហើយបើអត់មានទេនឹងយកមកបានតែរងភេទហ្នឹងអត់មានមនោសញ្ចេតនាផងហ្នឹងគិតទៅគ្មានន័យយល់ហើយអត់មានវិញវ័នទេយល់ហើយគឺអត់វិញវ័នគឺជីវិតជាទុកហ្នឹងគឺជីវិតអត់ន័យមិនជីវិតជាទុកកើតមកយំស្រែកយំស្រែកបើយើងអត់តណ្ហាផងហ្នឹងអត់តណ្ហាអត់ភពដល់អត់ភពក៏អត់ជាតិកណើតក៏អត់យល់ហើយគឺថាយើងដាច់ហើយប៉ិនដាច់ថ្នាក់គិតយើងមិនទាន់ដាច់ថ្នាក់ពលត្រូវយល់ទេគិតឃើញប៉ិនតែពលត្រូវអត់ទាន់ទេពលត្រូវតាមទ្វារទាំង5ដល់អរហន្តគឺក្តិចលែងឈឺពលត្រូវតាមទ្វារទាំង5ទៀតពលត្រូវដូចអាកាសគិតនោះយល់ទេតោះប៉ុណ្ណឹងបានណាស្អែកចាំស្អែកទៀតយល់ទេម៉េចរួមយូររួមឆាប់ស្លាប់ដោយ
ស្លាប់ស្លាប់កើតកុំណាត់នោមទុំទុំរុំបានសុខចុងក្រោយគុំព្រួតទុំកុំពុំសុខគុំតែវិញវត្តMy